មួយរយៈនេះគឺថាល្បីខ្លាំងមែនតែនតាក់ទងជាមួយនឹងមីហិលណាក៏ប៉ុន្តែថ្ងៃនេះយើងខ្ញុំមកធ្វើមីតុងយ៉ាំញ៉ាំវិញចាគឺថារសជាតិឆ្ងាញ់មិនចាញ់គ្នាប៉ុន្មានទេហើយខ្ញុំជឿជាក់ថាបងប្អូនភាគច្រើនគឺថាបានស្គាល់ក៏ដូចជាធ្លាប់បានញ៉ាំមីតុងយ៉ាំនេះដែរហើយពេលដែលឆុងញ៉ាំយើងដាក់ជាមួយនឹងបន្លែបន្តិចទៅយើងដាក់ជាមួយនឹងសាច់បន្តិចទៅហើយអ្វីដែលមិនអាចបំភ្លេចបានចាកុំភ្លេចដាក់ពងមាន់ផងចាពងមាន់នឹងធ្វើឲ្យទឹកស៊ុបរបស់យើងគឺខ្ទិះតែម្ដងជាដំបូងយើងត្រូវដាក់ដាំទឹកជាមុនសិនរួចបន្ថែមជាមួយនឹងរំដេងគល់ស្លឹកគ្រៃស្លឹកក្រូចសើចដើម្បីឲ្យកាន់តែឈ្ងុយរួចយើងចាក់គ្រឿងមីតុងយ៉ាំទាំងអស់ចូលតែម្ដងចាមានគ្រឿងអីគ្រឿងប្រមាណដាក់ទាំងអស់ទៅហើយដើម្បីឲ្យគ្រឿងរបស់យើងកាន់តែដិតឆ្ងាញ់ចាគឺយើងបន្ថែមជាមួយនឹងគ្រឿងតុងយ៉ាំបន្ថែមទៀតផងចាតែបើសិនជាបងប្អូនគិតថាគ្រឿងប៉ុណ្ណឹងល្មមហើយមិនបាច់ដាក់ក៏បានដែរហើយក្នុងនោះក៏យើងមានបន្ថែមជាមួយនឹងសាច់ជ្រូកចិញ្ច្រាំផងដែរចារួចយើងដាក់មីយើងទុកឲ្យពុះយើងដាក់បន្លែត្រកួនចូលចាទុកឲ្យពុះបន្តិចរួចយើងដាក់ជាមួយនឹងបង្គាប្រហិតសាច់ក្តាមក៏ដូចជាប្រហិតត្រីចូលផងដែរយើងទុករហូតដល់សាច់របស់យើងឆ្អិនរួចយើងច្របាច់ក្រូចឆ្មាចូលដើម្បីឲ្យកាន់តែជូរឆ្ងាញ់រួចយើងបន្ថែមជាមួយនឹងពងមាន់2គ្រាប់ចូលទៀតដើម្បីឲ្យកាន់តែមានជាតិតែម្ដងចាចាជាទូទៅមីតុងយ៉ាំនេះគឺថាគេធ្វើគ្រឿងផ្សំមកល្មមហើយចាតែបើសិនជាបងប្អូនណាដែលគាត់ចូលចិត្តជូរខ្លាំងហឹរខ្លាំងចាបងប្អូនអាចបន្ថែមជាមួយនឹងក្រូចឆ្មានិងម្ទេសបាននៅពេលនេះគឺថាមីតុងយ៉ាំរបស់យើងគឺថាហើយរួចរាល់ហើយគឺថាទំនងខ្លាំងតែម្ដងចាបងប្អូនកុំភ្លេចសាកល្បងធ្វើម្ដងទៀតណា